បាទអញ្ញាតគ្រប់ទោះប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆានែលប្រូខេអេចអភិសរញូជាថៃបាទសូមលើកនៅអត្ថបទដកស្រង់ខ្លីមួយមានចំណងជើងថារឿងតែមួយលោកចន្ទទៅហ៊ុនសិនណាតលើកឡើងបែបនេះគណៈមេងកៅពិចិន្តាចង់រត់ឲ្យផុតពីផែនដីដោយពោលពាក្យយ៉ាងវែងអន្លាយថាបាទប្រិយមិត្តនេះគឺតើតើនឹងការចាប់អារម្មណ៍ទៅលើ អ្នកនាងមេងកៅពេជ្ជិន្តាដែលជាតារាចម្រៀងល្បីឈ្មោះម្នាក់បាទស្រាប់តែឥឡូវនេះមានរឿងរ៉ាវបាទជំរងចម្រាស់នៅលើបណ្ដាញសង្គមតកតងនឹងបទចម្រៀងរបស់អ្នកនាងទុកស្រីប្តីប្រត់ត្រូវបានគេយកអ្នកផ្សេងទៅច្រៀងជំនួសហើយមិនដាក់ចូលឈ្មោះអ្នកនាងមេងកៅពេជ្ជិន្តាដែលជាសំនៀងដើមបាទឥឡូវនេះស្រាប់តែលោកជំទាវហ៊ុនសិនណាតក៏បានបង្ហោះសារ ប្រតិកម្មទៅនឹងរឿងនេះដែរបាទតើយ៉ាងណាចឹងប្រិមិត្តយើងមកតាមដានលំអិតនៃអត្ថបទបាទមួយនេះដូចតទៅកាលពីពេលថ្មីៗកន្លងទៅនេះអ្នកគ្រប់គ្រងតារាចម្រៀងមេងកៅពេជ្ជិន្តាមួយចំនួនបានបង្ហាញការមិនពេញចិត្តនិងលើកជាចម្ងល់ពីបទចម្រៀងទុកស្រីប្តីប្រុសត្រូវបានគេយកអ្នកផ្សេងទៅច្រៀងជំនួសហើយមិនដាក់ឈ្មោះអ្នកនាងមេងកៅពេជ្ជិន្តាជាសំនៀងដើមទៅវិញឆ្លើយតបទៅនឹងប្រតិកម្មអ្នកគ្រប់គ្រងអ្នកនាងម
ពេចតាតាំងតទួលនៅអវ័យដែលសំទទួលបែបនេះហើយទឹកមានសំណួរជាច្រើនសួរពេចតាជាហោហែបន្ទាប់ពីការផ្សាយវណ្ណកម្មភាពជនចម្រៀងមួយដែលអតីតជាបទចម្រៀងនិងសំនៀងដើមរបស់ពេចតាចំងល់និងមតិដូចជាម៉េចបានមិនឲ្យម្ចាស់បទចម្រៀងវិញយកអ្នកថ្មីក៏យកចោះប៉ុន្តែម៉េចមិនដាក់ឈ្មោះម្ចាស់សំនៀងដើមឲ្យគ្នាផង តាមផ្សាយពាណិជ្ជកម្មធំៗជាផ្លូវការបង្ហោះផ្សាយតាំងពីកន្លះឆ្នាំមុនរហូតដល់ថ្ងៃសម្ពោធឃើញមានឈ្មោះទាំងអស់អត់តែឈ្មោះម្ចាស់ដើមមួយទេហេតុអ្វីខ្ញុំចូលទៅសួរច្រើនដងដែរតែខមមិនសំណួរទាំងនោះត្រូវបានអ្នកផុសមិនឆ្លើយហើយលោកចៅរលឹកមិនបានជាគេលុបខមមិនបើបានដាក់ឈ្មោះរួចហើយមានអីពិបាកឆ្លើយមកពីពេលនោះគេមិនទាន់ដាក់ទេដឹងបានជាឆ្លើយមិនកើត ហើយលោកសំណួរគេដាក់តាល់តែដាក់ក្នុងបទចម្រៀងដាក់បន្លំបន្លំមិនស័កសមបើមិនខំរកមើលអត់ឃើញចំណាងហើយដែលមហាជនប្រតិកម្មតាមសួររហូតកុំអីអត់តែម្ដងចឹងមានន័យថាទើបតែដាក់ឈ្មោះឲ្យតែងចឹងតាមចំណាំទម្លាប់ល្អនេះគឺមានតែក្រុមអ្នកចង់ផ្ចាញ់ចង់បំបាត់គុណតម្លៃម្ចាស់ដើមប៉ុណ្ណោះដែលអាចលើកដៃធ្វើទៅរួចគេគ្មានសេចក្តីក្លាហានបង្ហាញឈ្មោះម្ចាស់សំនៀងដើមទេ ក្រុមអ្នកបានផឹកទឹកមិនបាច់នឹកប្រភពមានខមមិនមិនសុខចិត្តជាច្រើនទៀតអំពីមហាជនចំពោះរឿងនេះរហូតធ្វើឲ្យមានការសង្ស័យថាហើយគេធ្វើបែបនេះព្រោះមិនចង់ឲ្យពេជ្ឈតាជាម្ចាស់សំនៀងដើមនៃបទចម្រៀងប្រវត្តិរបស់ប្រមុខថ្នាក់ដឹកនាំប្រទេសបន្តទៀតឬក៏គេគិតថាការបំបត្តិឈ្មោះម្ចាស់ដើមដូច្នេះនឹងធ្វើឲ្យខ្លួនគេអស់ចាខ្លាចជាកំពុះអ្នកផលិតពូកែ ឬក៏ធ្វើឲ្យខ្លួនគេថ្លៃថ្នូរណាស់ហើយបើទោះជាបំណងគេស្ថិតនៅក្នុងចំណុចណាក៏ដោយក៏សូមទុកឲ្យមហាជនជាអ្នកវិនិច្ឆ័យតាមការមើលឃើញរបស់ពួកគាត់ទៅព្រោះអ្នកមានជំនាញសិល្បៈខ្លះចំណេះដឹងនិងបុណ្យស័ក្តិអាយុក៏ច្រើនគួរសមដែរតែខ្វះគុណធម៌ក្នុងចិត្តមិនគោរពវិជ្ជាជីវៈមិនគោរពរៀមច្បងមិនគោរពតម្លៃម្ចាស់ដើម មិនធ្វើទង្វើល្អជាគំរូដល់គេអញ្ចឹងបើត្រូវគេរិះគន់ត្រូវគេឡើងគោរពនោះវាជារឿងសមមុខណាស់ចំណែកខ្ញុំអត់បញ្ហាទេព្រោះភ្នែកទៅជាមហាជនរាប់លាននាក់មិនមានបញ្ហាប៉ុន្តែដែលលើកយកមកទៅសេះនេះគ្រាន់តែចង់បង្ហាញពីទឹកចិត្តឈឺឆ្អែតរបស់មហាជនចំពោះពេជ្ឈតានៅពេលដែលពេជ្ឈតារងការបំពានម្យ៉ាងទៀតពួកគាត់ក៏ជាអ្នកគ្រប់គ្រងស្នាដៃប្រមុខថ្នាក់ដឹកនាំរហូតមក ពួកគាត់មានឯកសារដើមពួកគាត់ជាសាក្សីដឹងឮពួកគាត់គឺជាឯកសាររស់ពួកគាត់យល់ដឹងពីច្បាប់រក្សាសិទ្ធិដូច្នេះពួកគាត់មានសិទ្ធិប្រតិកម្មនិងសិទ្ធិបញ្ចេញមតិរិះគន់ប្រសិនបើការលើកឡើងរបស់ខ្ញុំនេះត្រូវធ្វើឲ្យគេខឹងអញ្ចឹងខ្ញុំសួរវិញថាចេះខឹងដែរ
ចាស់ឈឺដែរបើចែកខឹងចែកឈឺມັນគួរណាបំពេញខ្ញុំមុនទេណាពេជ្ជតាសូមអរគុណដល់បងប្អូនអ្នកអាននិងបានខមមិនល្អល្អផ្ដល់កម្លាំងចិត្តបើគ្មានបងប្អូនទេសនឹងខ្លាយទៅជាខ្មៅប៉ុន្តែសូមចំណងពោចំពោះបងប្អូនមួយចំនួនតូចខមមិនដោយក្តីគោរពសុជីវធម៌និងយុត្តិធម៌ផងមិនថាខមមិនចំពោះខ្ញុំ ឬចំពោះនរណាម្នាក់ឡើយខ្ញុំឆ្លៀតឱកាសយកទីនេះបង្កឬឲ្យខ្ញុំឆ្លុះគ្នាជាមួយនរណានិងសូមចាស់រក្សាតម្លៃខ្លួនឯងផងខ្ញុំអាចប្លុកអ្នកបានបើសិនអ្នកមិនគោរពតាមលក្ខណ៍នេះថ្ងៃច័ន្ទទី 9 មករាឆ្នាំ 2022នៅមុនបងហោសាខាងលើអ្នកនាងមេងកៅពេជ្ជិន្ដាបានបញ្ជាក់ជុំវិញចម្រៀងទាំង 3 បទរបស់ខ្លួនដែលថាបទចម្រៀងដែលមានចំណងជើងថាទុកស្រីប្តីប្រុសទី 2 ពេមកោសនាវាចាប្រុសណាទាំង 3បទនេះនោះណាក៏បានដឹងថាទំនុកច្រៀងគឺប្រសូតចេញពីស្នាដៃដ៏ខ្ពង់ខ្ពស់របស់សម្ដេចអគ្គមហាសេនាធិបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែរតាំងពីឆ្នាំ 1993 រហូតដល់បច្ចុប្បន្ន 2021គឺមានរយៈពេល30ឆ្នាំហើយហើយក៏នៅតែបន្តប្រជាប្រិយភាពក្នុងបេះដូងអ្នកស្ដាប់រហូតជាពិសេសបទទាំងនេះក៏ខ្លាចជាបទ ជាបទចម្រៀងប្រចាំតកូលមេងកៅពេជ្ជដាទៅហើយព្រោះបើឲ្យសួរបងប្អូនទស្សនិកជនឆ្លើយគឺដឹងតែគ្រប់គ្នាឆ្លើយថាជាសំនៀងដើមរបស់មេងកៅពេជ្ជដាពេជ្ជដាពិតជារីករាយសប្បាយចិត្តនឹងមោទនភាពខ្លាំងណាស់ដែលមានសំនាងបានច្រៀងបទចម្រៀងទាំង 3 បទហើយដែលរក្សាបានគុណតម្លៃថ្លៃថ្លាដោយក្របពេជ្រចំនួននេះតំណាងឲ្យគ្រួសារឪពុកមេងហ៊ុនអ្នកម្ដាយចៅសង្វាត់ពេជ្រ និងបងប្អូនកូនក្មួយចៅចៅគ្រូសាមេងកៅពេជ្ជិន្ទាទាំងអស់នាងខ្ញុំសូមលំអោនកាយគោរពដឹងគុណដល់ជ្រាលជ្រៅបំផុតចំពោះសម្ដេចពុកសម្ដេចម៉ាដែលលោកបន្តផ្ដល់កិត្តិយសប្រទាននៅស្នាដៃដ៏កំពូលនេះមកឲ្យពេជ្ជតាហើយពេជ្ជតាក៏បានខិតខំសម្រិតសម្រាំងសមត្ថភាពបំពេញតួនាទីដោយលើកទឹកចិត្តគោរពស្រឡាញ់ស្មោះអស់ពីបេះដូង ធ្វើយ៉ាងណាឲ្យស័ក្តិសមជាមួយនឹងស្នាដៃទេវតាដ៏ល្អឯកនេះរួចហើយខ្ញុំក៏តែងចាត់ទុកថានេះគឺជាកេរមរតកមហាសាលដ៏ឧត្តមតែមួយគត់ចាំជីវិតដែលសម្ដេចពុកសម្ដេចម៉ែប្រគល់ឲ្យគ្រួសារមេងកៅរក្សាខ្ញុំសូមគោរពអរគុណលោកទាំងទ្វេនិងលើកម្រាមដៃដប់បួងសួងដល់វត្ថុស័ក្តិសិទ្ធសូមលោកជួយបីបាច់ថែរក្សាសម្ដេចពុកសម្ដេចម៉ែបត្រាបត្រីនិងចៅចៅជាទីស្រឡាញ់ប្រកបដោយសុខភាពល្អ ព្រះជន្មយិនយូនឹងនៅជាមនុស្សសន្តិភាពដល់ប្រជាជនខ្មែរតរៀងទៅក្រោយពីមានការលើកបែបនេះហើយស្រាប់តែលោកជំទាវហ៊ុនសិនាត់នៅរុស្ស៊ីថ្ងៃទី 12 ខែមករាក៏បានផ្សះព័ត៌មានចុះផ្សាយជុំវិញរឿងរ៉ាវខាងលើដោយបានលើកឡើងថាគឺឃើញច្រកខ្មែរកំពុងជជែកវែកគ្នារឿងចម្រៀងម្ចាស់ថ្លៃអើយពីខ្ញុំនៅវៀតណាមសូមជម្រាបអស់លោកលោកស្រីថាសម្ដេចអ្នកនិពន្ធ សម្ដេចមានសិទ្ធឲ្យអ្នកណាច្រៀងក៏បានរឿងមួយនេះក្មួយទូចសនិចក៏ច្រៀងក្មួយហឹមស៊ីវុនក៏ច្រៀងមួយសកុននីសាក៏ច្រៀងសម្ដេចគាត់មិនដាល់ឲ្យនរណាផ្ដាច់មុខទេហើយបទនេះទៀតចោតក្មួយមាសសុកសោភីក៏គាត់ច្រៀងតាមតែអ្នករៀបចំកម្មវិធីដែរងាកមកមើលអ្នកនាងមេងកៅពេជ្ជិន្ដាមិនដឹងឆ្លើយតបទៅនឹងការលើកឡើងខាងលើឬក៏យ៉ាងណានោះទេស្រាប់តែនៅល្ងាចថ្ងៃដដែល អ្នកនាងបានបង្ហោះសារថាថាមែនមែនថាកឹកខុសកឹកខុសហើយសូមពិនិត្យសំដីខ្ញុំឡើងវិញតាំងពីដំបូងថាតើខ្ញុំខឹងដែរមិនហៅខ្ញុំច្រៀងឬក៏ខ្ញុំអន់ចិត្តដែលមិនដាក់ឈ្មោះខ្ញុំជាម្ចាស់សំនៀងដើមបើមិនជាខ្ញុំក៏ត្រូវជឿលើមហាជននិងអ្នកអានជាសាក្សីដែរកុំបងវាយសាច់រឿងអីណាបងប្អូនសូមចិត្តបើរវល់តែចោតប្រកាន់ខុសរឿងបែបនេះតើថ្ងៃណាយុត្តិធម៌នឹងកើតមាន សម្រាប់អ្នកស្មោះទៅលោកខ្ញុំចង់រត់ឲ្យផុតផែនដីទេនេះហាបាទប្រិមិត្តនេះគឺតាក់ទងនឹងរឿងរ៉ាវបទចម្រៀងទុកស្រីប្តីប្រតណាដែលកន្លងមកឃើញថាសំនៀងដើមគឺអ្នកនាងមេងកៅពេជ្ជិន្ដាហើយឥឡូវនេះឃើញថាបកស្រាយថ្មីហើយអ្នកនាងអាណោះក៏មិនអាក់អន់សម្ពន្ធចិត្តអីដែរបាទតែមហាជនខ្លះក៏ ចូលទៅខមមិនសួរថាហេតុអីបានជាអត់ដាក់សំនៀងដើមអីចឹងទៅអរគុណប្រិមិត្តសម្រាប់ការតាមដាននៅអត្តបទបាទខ្លីមួយនេះ